សម័យបជាសាសគេជឿនលឿនអញ្ចឹងណាឯងនោះក៏វាជឿនលឿនដែរចាស់មួយឆ្នាំចូលមួយឆ្នាំបាក់ធ្វេញចង់អស់ហើយចាស់ពីដើមគាត់មើលសត្រាស្លឹករឹតតែដល់អាចាស់មកចំនួនខ្ញុំចង់អាប់ដេតមើលសត្រាស្លឹកចាក់ញ៉េមួយយ៉ាងដែរមើលវាមិនទៅគេថាវត្ថុចម្រើនកើនមេរោគក្នុងលោកភ្លើងឆេះកលេសហៀចម្រើនផ្លូវចិត្តពិតជាស្ងប់ជាមិនបៀតបៀនគ្នាលោកត្រជាក់ហងត្រាស្ទឹកចាក់គេនឹងអេមរបស់គេដែរណែខិតខំមួមួនណាស់ស្គាល់លោកធွာច្បាស់ពុំញាប់ញ័រញ៉ាំងឲ្យលោកភ្លឺស្វាងដូចច័ន្ទចរះក្នុងលំហពេលរាត្រីហងយេអេមកហងមានហងទៀតអីដួងសូរិយាបំភ្លឺពេលថ្ងៃច័ន្ទពេញបរមីបំភ្លឺពេលយប់ប្រធរល្អណាស់ខ្លាំងក្លាលើសយប់ទាំងថ្ងៃទាំងយប់កំចាត់មោហាហងហងទៀតខិតខំមួមួនណាស់ស្គាល់លោកធွာច្បាស់ពុំញាប់ញ័រញ៉ាំងឲ្យដួងចិត្តមិនញាប់ញ័រដូចក្នុងលំហពេលរាត្រីហងទៀតអើយអស់វិរៈពីរដងហងអស់វរៈ3ដងហងណែតាផឹកទឹកតាខ្ញុំឲ្យតាឯងហូបទឹកសិនណាតាយកមកហងណែតាឯងទៅវត្តព្រឹកមិញជិះកង់មែនទេតាជិះហងហើយចុះទៅវត្តព្រឹកមិញហ្នឹងមានជួបយាយសៅយាយសុកអីក៏សួររកខ្ញុំអត់តាគាត់រកហងអមិនតាអីមិនចេះហៅខ្ញុំហងហងរហូតហ្នឹងហាខ្ញុំទៅវត្តព្រឹកមិញហ្នឹងគាត់ថាធေါ်ឲ្យតែមានហងអាហ្នឹងសុខសប្បាយអូចឹងហ៎អត់អទេហងណែតាខ្ញុំតិចខ្ញុំក្តៅណាខ្ញុំប្រយ័ត្នឲ្យហើយនិយាយតែល្មមល្មមបានហើយខ្ញុំមកនេះមកមានចម្ងល់ខ្លាំងណាស់មានចម្ងល់អីមើលនិយាយអីសួរខ្ញុំមានចម្ងល់ត្រង់ថាតាឯងនឹងថៃឈ្មោះម៉ាកាណូកោដឹកអូយមិនបានតែដាក់ឈ្មោះស្លេកស្លេកប៉ុមហ្នឹងហ่าស្លេកប៉ុមហ្នឹងអាខ្ញុំមានហុងស៊ុយហើយឈ្មោះគេណាឈ្មោះគេម៉ាកាណូខ្ញុំសួរតាស្លេកហ្នឹងវាមានន័យស្អីទៅណាឯងណែណែណែតាឯងខ្វះអីឈ្មោះដាក់ដាក់ឈ្មោះអីចាអូលោកឲ្យឈ្មោះម៉ាកាណូដូចជាអាតូចចុងដូចជាអាញុកគៀនឈ្មោះស្លេកហ្នឹងមានន័យស្អីទៅតាហ៎ឈ្មោះគេណែណែគេមាននាមកោតនាមដូចអាតូចចុងគេមានគ្រប់នាមកោតនាមរបស់គេឃើញទេអាហ្នឹងជាតាគេតូចអាយចុះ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 តារបស់ណែណែលោកអេបើបើដាក់ចង់ឲ្យវាមានន័យខ្ញុំចង់ដាក់អុកស្រួលណែល្អណាស់មានន័យពេញអើមួយយ៉ាងដែរតាអុកស្រួលហ្នឹងវ៉ៃឲ្យដោះកូនមកអុកស្រាតមកដោយណែកុំវែងឆ្ងាយពេកឲ្យបានតែគេថាស្រួលតាមហ្នឹងតាមឯងទៅហ៎មានវែងឆ្ងាយណាស់តានេះណែតាម៉េចនិយាយអារឿងនឹកឃើញរឿងស្លេកស្លេកហ្នឹងស្លេកស្លាំងហ្នឹងតាឯងដឹងឯងអូអាឆ្លាំងតែកូនខ្ញុំខ្ញុំដាក់ខ្ញុំស្លេកកូនមកឆ្លាំងមែនទេខ្ញុំនិយាយអារឿងពីភាពស្លេកស្លាំងណាណែមនុស្សយើងដែលស្លេកស្លាំងហ្នឹងវាបណ្ដាលមកពីអ្វីតាឯងដឹងឯងតាឯងចង់ដឹងអត់ចង់តាអើបើចង់ដឹងផឹកទឹកឲ្យអស់សិនណាចង់បើចង់ដឹងណាតាណាផឹកនេះលឺណោះវ៉ៃសម័យកុំព្យូទ័រម៉េចអញសើចមួយសិនវាម៉េចនិយាយផឹកនេះលឺណោះណែតារឿងភាពស្លេកស្លាំងហ្នឹងណែមនុស្សយើងបណ្ដាលមកពីអាភាពស្លេកស្លាំងហ្នឹងគឺណែវាមានដូចតទៅតាឯងចង់ដឹងខ្ញុំមានវីដេអូមួយរឿងណែណែឲ្យតាឯងទៅមើលជាមួយខ្ញុំមកតាឲ្យវាដឹងថាស្អីទេវ៉ៃអញនិយាយមិញនេះអូតែមើលវីដេអូឃ្លីបតែមើលវីដេអូឃ្លីបហើយតែពេលយើងទៅមើលទាំងអស់គ្នាឲ្យដឹងថាពេលទូទាត់លាត់សោយនឹងរបៀបម៉េចសនុកយើងណែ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 យើងទៅធៀបមើលទូទាត់លាត់សោយឯងគួរអសរោះមែននិយាយស្រាតស្រាតទៅស្អីគេឲ្យស្រាតអាស្រាតក៏ស្រាតទៅ ប៉ុន្តែមុនស្រាតហ្នឹងយើងសន្យានេះសិនណាសន្យានេះសិនណាតែសន្យាគាត់សន្យាតែក្នុងសន្យាអីវិញដៅខ្ញុំបង្រៀនអាតា លោកនាយអាចចេញបានលោកនាយ10ម៉ោងជុំលោកនាយបានចេញបានចេញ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 បានបានកាលពេលលោកនាយស្រួលបោះលោកនាយមិនអត់អង្គជុំទេលោកនាយអង្គជុំបានបាក់សងគេលើហើយកុំដាក់ដៃប្រឡោះនឹងប្រហែលប្រហែលមិនទេអាប្អូននោះចាប់ផ្ដើមមុនគេថ្ងៃហ្នឹងអត់មានពិធីករទេលោកនាយខ្ញុំអានធ្វើពិធីករខ្លួនឯងអើតាបាក់សងគេវើយជួលគេ5រៀលបាក់40ហ៎ឯស្អីគេយកកញ្ចក់មកទៅអានវិធីវិរៈអត់វិរៈឯនឹងកញ្ចក់ហ្នឹងអត់ទេខ្ញុំសេនៅមុខឲ្យឆ្លោះឃើញកញ្ចក់នេះអូអាតើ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 ដាស់មិនសេសេមុខជួយអាវិធានាដាក់ខ្លួនជាមុនគេចេះជាមុនគេហ្នឹងមុនគេជាដំបូងតើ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 យូមីគេបើមិនចេះក៏មាត់សុំគ្រប់ចេះទេវារៀនវាមិនដល់ដល់អាកម្រិតនោះសុំគ្រប់លូកមាត់រហូតគេគ្រប់អត់កើតទេអញកុំលូកមាត់លោកនាយសុំគ្រប់គេពងសុំគ្រប់ហើយលូកមាត់រហូតជាមុនគេអានម្ល៉េះអានលឿននឹងលោកនាយចាំស្ដាប់នេះអញអានលើហើយអរេអាយនិយាយទៅប៉ិនកុំអាសូរចិត្តអញកុំប្រឡែងដៃកាប់បុកបែកចំពោះអាមួយនេះសគេឡាអញមិនប្រឡែងទេកាន់តែជាប់ហើយយូរមែនស្មានបាយអាននៅរៀបរាប់រៀបរាប់ហ៎លោកនាយកុំទៀងតិចចង់អញអត់និយាយផងណាសូត្រត្រង់អីហើយហើយបិទបបេហ្នឹងណាទៅ1 2 3អានឲ្យយល់យល់មុខលោកនាយគាត់មកប្រជុំមួយយើងផងហ្នឹងឯងទៅ1 3អានសូមគោរពពុកម៉ែបងប្អូនលោកយាយលោកតាជាទីគោរពសូមគោរពភ្ញៀវជាតិនិងភ្ញៀវអត់ជាតិជាទីគោរពអេភ្ញៀវអត់ជាតិភ្ញៀវអត់ជាតិភ្ញៀវអត់ជាតិហ្នឹងភ្ញៀវអន្តរជាតិហ្នឹងណានិយាយឲ្យតែលឺមែនណានេះភ្ញៀវអត់ជាតិនេះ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 ឲ្យមិនជាតិទេហើយជ័រសុទ្ធទេតើតទៀតក្នុងដល់ចូលកម្មវិធីសាលាលោកនេះខ្ញុំគាត់បើកនៅកម្មវិធីថ្មីគឺកម្មវិធីឈួតប្រចាំសប្តាហ៍ដែលកម្មវិធីនេះចាក់ក្នុងម៉ោងមួយដែលថាម៉ោងចាក់ក្រោយទំនេរម៉ោងហើយការប្រជុំថ្ងៃនេះគឺថាមិនរើសអើងអ្នកអាក្រក់អ្នកមិនស្អាតនិយាយទៅមិនមិនមិនរើសអើងអ្នកខ្មៅសទូចធំអាក្រក់ល្អទេសំខាន់គឺយកតែស្អាត ទីដែលដែលនិយាយទៅអត់និយាយហ៎ និយាយអត់និយាយនិយាយអី បាទហ្នឹងហើយនិយាយអត់និយាយហ្នឹងមិនប្រកាន់អ្នកមានអ្នកក្រអ្នកទូចអ្នកធំសំខាន់ឲ្យយើងមានលុយហើយ ចប់នៅចប់នៅ កម្មវិធីថ្ងៃនេះគឺមានវិធីវិរៈ2ដែលសំខាន់សំខាន់ត្រូវយកមកបកស្រាយគឺកម្មវិធីទី1គឺបោកកៅអៅនឹកស្នេហ៍បោកកៅអៅនឹកស្នេហ៍ហើយកម្មវិធីទី2កម្មវិធីទី2គឺសង្ស័យឆេអ៊ីសេ ឆេអ៊ីសេនោះឆេះរាល់អាទិត្យមែនហ่ะឥឡូវចប់ទៅអាចដល់កម្មវិធីអញបង្រៀនឯងនេះ អត់កម្មវិធីបន្តទៀតនេះគឺថាឲ្យលោកប្រធានមកឈួតបន្តបាទសូមអរគុណ ចប់ប្រាប់ឯគុំឲ្យដឹងផង បាទចប់ចប់ ថ្ងៃនេះខ្ញុំហៅអស់លោកមកនោះគឺថាមានការងារដែលត្រូវបញ្យលបន្ថែមអស់លោកដឹងហើយថាយើងរាល់ថ្ងៃគឺជាមេរោគណា ជប់ជប់កុំទេមកកុំទេមក សូមមកប្រជុំសូមបិទទូរស័ព្ទ លោកនេះពងប្រជុំពងប្រជុំពងប្រជុំទេមកលឿនណា ដូច្នេះយើងត្រូវធ្វើម៉េចដើម្បីបំពេញតួនាទីជាមេរោគសម្រាប់ចម្លងបញ្ជ្រាបខ្លួនយើងចូលទៅក្នុងខ្លួនមនុស្សណា ចាំចាំតិចសិនគេពងប្រជុំ មកប្រជុំបិទទូរស័ព្ទ ជុំហើយ ដូច្នេះយើងទាំងពីរនាក់យើងដឹងហើយតួនាទីយើង ឡូប្រាប់ហើយថាពេលខ្ញុំទេទៅកុំលើកមានពងប្រជុំ ហើយជួយឲ្យទេទៅធ្វើអី កុំលើកមានពងប្រជុំកុំលើកខ្ញុំគាត់ទេទៅតែកុំលើកទៅថៃតាមអត់លើកបានមកបានបណ្ដានិយាយ ប្រាប់គេច្បាស់ តនេះតនេះតែគេកុំឲ្យគេលើកពងប្រជុំ អានេះគេទេមកមិនខានប្រជុំលែងកើត តទៀត គេប្រាប់ថាគេល្អហើយ ថ្ងៃ ពងប្រជុំពងប្រជុំជុំផ្លែទេ បាញ់សុំជួបម៉ាត់មកណែនាំគ្នាទៅងាប់សិនទៅអីហេហេចាំទេមកទៀតណា គេទេមកមែនទេណាលោកចា បាត់ហើយនេះមេពងប្រជុំឯងនិយាយទូរស័ព្ទញ៉ៃញ៉ៃមែន ណាថ្ងៃនេះយើងនិយាយអំពីកង្វះ បានហើយមានរឿងអីសញ្ញោមកសញ្ញោមកចាំខ្ញុំសញ្ញោទៅវិញកុំមេពងប្រជុំមកហើយ ញ័រអញ្ជើញនោះឯង ណាថ្ងៃនេះយើងនិយាយអំពីបញ្ហាកង្វះសារជាតិដែករបស់ក្នុងខ្លួន អេទេមក កាន់កាន់អញលើកឲ្យកុំអាលទេមកកុំអាលទេមកមេពុកប្រជុំហើយកុំអាលទេមកអញអញប្រាប់គេហើយ អញឯងទៅនិយាយទៅអីមេពុកប្រជុំអានេះភ័យ អើមែនណា អញសួរពួកឯងគោរពការងារអត់ហើយសួរពួកឯងមក នឹងពងគោរពហើយអោនរហូតមានងើមុខផង មិនងាយទេណាតម្រាំបានធ្វើមេរោគចឹងអញចាស់សើមិនធម្មតាប្រាប់ពួកឯងហើយ ខ្ញុំដឹងដែរបើសិនធម្មតាគេមកយកធ្វើមេរោគ ឯងដាំបាយពីរកំប៉ុងបានហើយអើដាំទៅគ្មានអីស៊ីមកចុះមានអីស៊ីទេទេហ្នឹងហើយមេពងជុំ សុំសុំបិទទូរស័ព្ទសុំបិទទូរស័ព្ទ ជាមួយទៀតហើយ អូវេទនាពិបាកនិយាយគ្នាមែនពួកឯងហ្នឹងហ៎ថ្ងៃនេះយើងនិយាយអំពីក្នុងតួខ្លួនរបស់មនុស្សដែលខ្វះសារជាតិដែកកាលណាមនុស្សយើងខ្វះសារជាតិដែក អកចឹងហី សុំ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 នោះណាកាលណាក្នុងខ្លួនមនុស្សខ្វះសារជាតិដែកវាងាយយើងចម្លងនៅជំងឺស្លេកស្លាំងស្លេកស្លាំងមានជំងឺស្លេកស្លាំងឯខ្លះស្លេកក្នុងតបកភ្នែកស្លេកបបេមាត់អស់កម្លាំងលហិតលហៃដៃជើងឥឡូវនេះយើងត្រូវបែងចែកតួនាទីក្នុងខ្លួនមនុស្សដើម្បីគ្រប់គ្រងជំងឺណា បាទ ខ្ញុំជាប្រធានក្រុមខ្ញុំគ្រប់គ្រងមហារាជសុដន់ណាជំងឺបេះដូងណាប្អូនក្រូចគ្រប់គ្រងឬដងបាត អូអត់ទេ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 ឬដងបាតអត់ទេអត់ គេរឹកណា មិនរឹកទេប៉ុន្តែវាអត់ទេអត់នៅទេជិលហើយវាគៀនពេកវាគៀនពេកវាមកនៅនឹងមកនឹងមក អញ្ចឹងឥឡូវបើឯងមិនធ្វើអញមិនធ្វើអាណាធ្វើអញសួរឯង គ្រឿនអ្នកធ្វើ អាគ្រឿនអត់ទេ មើលសម្រស់អញផង អាគ្រឿនទទួលបន្ទុកស្រែងណា អត់អត់ធ្វើទេ អញសួរអាណាធ្វើអញសួរឯង ឲ្យមើលធ្វើតំបន់ហ្នឹងអត់បានដេកទេអត់បានដេកទេវាអេះរហូតមានបានដេកទេ អាហ្នឹងហើយបានលុយថែម៉ោងអាហ្នឹងហើយបានលុយ OT ណាយើងបញ្ហាគ្រឿននេះស្រែងណាចំណែកនេះក្រូចបន្ទាប់ពីរើសដងបាតមកប្រមេះទឹកបាយ អូអត់ទេអត់ទេអត់ទេគ្មានទេ អីឯងធ្វើអីឯងចង់ធ្វើអីចង់ធ្វើអីធ្វើក្រៅពីហ្នឹងទៅដូចជាមហារាជសដន់សដន់អញហើយសដន់អញហើយកែកមួយលោកនេះឯងឲ្យវាធ្វើទៅកែកអាមិនទឹកបាយបងនៅនឹងរហូតទៅចុះឲ្យរកអីទៀតនេះរកអីទៀតឲ្យរកអីទៀតកន្លែងហ្នឹងកន្លែងពិសេសហ្នឹងគេហៅថា dictionary ហ្នឹងខ្ញុំចង់រកអីទៀតខ្ញុំចង់កាន់កាប់កន្លែងនេះមួយមេកាន់កាប់កន្លែងណាមហារាជបបោមាត់អញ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 ទៀតទៀតអញទៀតទៅរហូតហើយស្អីទៀតរលាកកលៀនណាស្រែកចកេះណាណាយើងទៅនឹងណាពីរឯងណាគ្រប់គ្រងម្ដុំហ្នឹងយល់មកប្លុកហ្នឹងហ្មងយល់ទេអត់ឲ្យទៅដល់ឆ្ងាយពីលីអូទេមែនណាណាចំណែកឯបញ្ហាណាខាងលើបេះដូងសូដន់ថ្លើមសួតណាបងអ្នកគ្រប់គ្រងចុះបោសក្លៀកបោសក្លៀកបោសក្លៀកបាទក្លៀកទេហ្មងហ៎កន្លែងស្អុយកន្លែងស្អុយហ៎ដល់អីអត់ហាត់មើលផងអត់រឿងស្អុយដែរហ្នឹងមែនទេឯងអត់ឯងបោសក្លៀកអញទៀតហ่ะតិចកើតបាល់បែកអានោះយល់ទេឯងថ្ពាល់ឡើងក្រហមព្រឹងមុនមួយមួយអញណាអូខេយល់យល់ការងារទេលោកធានខ្ញុំសុំស្នើចេះហ្មងស្នើយកជាផ្លូវការហ្មងខ្ញុំដែលជំងឺដែលខ្ញុំកាន់កាប់គឺបញ្ហាញាក់បោកភ្នែកញាក់បោកភ្នែកបោកភ្នែកហ្នឹងញាក់បោកភ្នែកនឹងមានដុំថ្មមានអីជួយអីឥឡូវចេះណាហើយជំងឺទី2បញ្ហាហប់ដង្ហើមដល់ដង្ហើមខ្លីៗនឹងញាក់បេះដូងខ្ញុំកាន់កាប់អាហ្នឹងទៅអាហ្នឹងដឹងមូលហេតុបានធ្វើឲ្យញាក់បេះដូងនឹងឲ្យយើងមានការស្លេកស្លាំងនេះបាទមូលហេតុពីមនុស្សមូលហេតុខ្វះសារជាតិដែកអត់ទេតាមខ្ញុំគិតរបស់ខ្ញុំណាមូលហេតុឲ្យធ្វើឲ្យញាក់បេះដូងដោយសារមនុស្សនៅរស់មនុស្សងាប់ទៅលែងញ័រលែងញ័រហើយទៅនិយាយទៅនិយាយដូចអត់និយាយនិយាយដូចអត់និយាយខ្ញុំឥឡូវខ្ញុំកាន់កាប់ផ្នែកឲ្យឈឺក្បាលដូចជាអស់កម្លាំងកម្លាំងចុះអន់ថយហ្នឹងខ្ញុំឥឡូវមិនចេះច្រើនទេតោះយកតួអង្គនេះយកទៅចូលក្នុងហើយយើងដើរទៅ research មើលទៅតាមខ្លួនមនុស្សទៅតាមតំបន់តាមភូមិតោះផ្សាយមកខ្ញុំមើលតាមនេះទៅមើលតាមអ៊ីនធឺណិតបានច្បាស់លោកកូនចៅលោកកូនចៅលឿនណាគេយកមកនេះហើយនឹងយកមកណាគេយកមកអញយកមកហើយយកមកយកទៅវិញទៅចុះឯងយកទៅខ្ញុំយកតែខ្ញុំមានការងារខ្ញុំធ្វើទៀតហើយហេតាសាថាមិនយកមើលហើយសាមើលមើលមួយខែ100មកឯងមកប្រើហើយគ្រឿនឯងជួយយកឯងហ្នឹងទេឯងអញគឺឯងកាន់អញហ្នឹងអញទុកចោលណាអញមានដៃតែកាន់ដៃខាងកាន់ដៃកុំដៃខាងកាន់ទូរស័ព្ទដៃសែកមកសែកការប៉ុណ្ណោះអាលេះអាលុយអាលេះអាលុយហ៎សែកមិនកើតខ្ញុំមិនដឹងសែកមិនហេអត់ដឹងសែកមិនទេចង់មកឯងអូអានេះអន់ចរិតមែនឯងខ្លាចមកលកាំងអន់ចិត្តទៅអីហ៎ ទឹមឆ្លងទលេហើយឥឡូវឈឺទៀតស្លេកស្លាំងរោឈាមមកតំណក់គ្មានទេបែបអស់ឈាមពីខ្លួនអាលីងឯមើលទៅថ្ងៃមុនភ័យពេកយកឡាមឲ្យប្តីឆោតមើលឆោតសាច់អត់មានចេញឈាមឯមកតំណក់ចេញតែលោហិតមកមិនជឿតែឯងណាប្តីនឹងក៏ជឿទៀតលោកអើយលោកកំសត់មកឲ្យលោកអើយលោកចប់ហើយឯងអើយចប់ហើយមិនឲ្យឯងហើយឯងមិនហើយឯងទៅពេទ្យពេទ្យគេថាមិនអើចប់ហើយហើយឯងចប់មិនឯងនិយាយមកឯងទៅពេទ្យពេទ្យថាមិនបែកហើយបែកស្អីគេបែកបងទេយ៉ាអូយឯងហើយធ្វើមិនទៅឯងមិនដឹងធ្វើមិនទេទៅកម្មអីទៀតទៅចាំបែកឯងធ្វើមិនបែកបងមិនបានអីស៊ីចុកទៅឯងកុំនិយាយចឹងឯងតែឃើញចេះវិញវៃបើយើងចោយជាមួយពងត្រីឆ្ងាញ់អត់តន់ប្រឡាក់ដីទេពធយបែកពងទាហ្នឹងបែកពងទាទៅពេទ្យបែកពងទាហ្នឹងឯងមានអីខ្ញុំខំតែភ័យឯងហើយឯងទៅអើឯងភ្លេចឈឺឯងអង្គុយមើលឯងទៅពេទ្យមានបានលទ្ធផលអីមកអត់លទ្ធផលឯងនេះ លទ្ធផលហ្នឹងខ្ញុំមានមើលទេឯងមើលទៅឯងអើយពុទ្ធប្តីខ្ញុំមានជំងឺខុសគេខុសឯងម្លេះលោកឯងលោកគេតែតែគ្រោះក្នុងម្ដងនោមប្តីខ្ញុំស្បែកជើងក្នុងម្ដងនោមឯងមិនត្រូវពិបាកចិត្តទេឯងគួរតែមានអារម្មណ៍រំភើបរីករាយមិនបានរំភើបបើឯងមានជំងឺខុសគេខុសឯងចឹងឯងខំលួចរំបានណាហើយស្បែកជើងឯងលួចគេទៅលួចឯងលួចខ្ញុំស្មានតែឯងមានជំងឺអីស្បែកជើងក្នុងម្ដងនោមឈួរណាទៅបែកជើងក្នុងត្រង់នោមហើយខ្ញុំឲ្យឯងទៅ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 ពិនិត្យពេទ្យហើយអត់មានបានលទ្ធផលលេមកទេទៅពិនិត្យតាំងព្រឹកដល់ល្ងាចរំអ្នកជំងឺអស់នេះបានលទ្ធផលឲ្យជើងមកគូនេះនេះហើយទៅលួចគេមកទៅអីចាស់ចាក់ក្រែងឲ្យទៅរលទ្ធផលហ៎អូយមិនលទ្ធផលអញ្ចឹងទេលទ្ធផលជំងឺឯងនេះតោះឯងគិតមិនទេនេះខ្ញុំដឹងទៅណាទេបើឈឺទាំងពីរអ្នកអញ្ចឹងឯងខ្ញុំងាប់ឥឡូវហើយតោះគិតចេះទៅទៅរកគ្រូតោះឯងចុះទៅរកគ្រូអីហ៎ទៅរកគ្រូអីទៅចេះទៅទៅសួរគេខ្លះគេមកយើងជីឯងដូចភ្លៀងដល់អត់ចាំខ្ញុំហងអីមកអញហត់តែខ្ញុំមកហត់វាពោធំវាស្លេកវាស្លាំងចុះឯងស្អីដែរចុះអញពោះទូចណាស់អូយបងប្អូនឯងមិនដឹងមួយណាប្រកាសទេគ្រប់ខែនឹងប្តីនឹងប្រពន្ធនេះនេះអូយអាណិតឯងអូយហត់ពោះធំហត់ស៊ីនោះស៊ីអានឹងមកអានឹងទៅដើមស៊ីហ្មងមិនតាប់កូនខ្លាំងខ្លាំងម៉េះអាណានេះអានឹងកូនយើងដើឯងហត់ឯងស្លេកខ្ញុំនេះញ័រទ្រូងដល់ឯងអើយធាត់តែធាត់ទេញ័រទ្រូងស្អីដែរឯងទៀបមើលហ่าឯងញ័រណាអូយអូយញ័រមែនហ្នឹងអូយឯងធ្វើមិននាំខ្ញុំទៅគ្រូខ្មែរលឿនឡើងឈឺហើយឯងណាពោះធំតងុនចឹងតាមម៉ែអញនិយាយអានឹងគេហៅថាព្រាយកលាភ្លើងអូយខ្ញុំខ្លាចណាស់ឯងនិយាយអីចឹងអូយឯងកុំនិយាយរឿងកលាភ្លើងឲ្យខ្លាចប៉ុណ្ណឹងឲ្យអត់ដល់គ្នាទៀតអូយខ្ញុំពោះធំដល់ស្អីមកឯងទៅមើលគ្រូទៅហ្មងទៅខ្ញុំមកលឿនមកអូយហត់ណាស់ អើយវេតានេះណាស់តិចច្រឡំអ្នករើចាយអីចុះគ្រូខ្មែរកែរោគ1000មុខនិយាយពីថាអ្នកមើលមើលជំងឺវិញថាអត់តែមានដង្ហើមមកដល់ខ្ញុំរស់ទាំងអស់និយាយថាមើលជំងឺវាខំខំសំភ្ជុំសំសំសំគុំតែបើថារ៉ូស៊ីវិញរ៉ូស៊ីលក់ចេកទេចេកគេមួយសែននោះអាណាល្អល្អយកទៅផ្សារទំនើបអាណាមិនល្អល្អហ្នឹងអាហ្នឹងយកបោះដុំនៅផ្សារដើមកអ្នកឯងណែអាចេកណារៀងស្អុយស្អុយហ្នឹងយកទៅផ្សារដើមកអើហើយអាអាផ្លែឈើសៅម៉ៅនេះអានេះយកទៅណាឯងមាសនេះមាសអើនេះមាសចាស់វល់វល់ធ្វើស្អីនេះរីករាយនេះហ្នឹងអាហ្នឹងយកទៅផ្សារដើមកត្រូវហីអូយកធ្វើអីគេចេកចៀនហ្នឹងហើយគេកិនឲ្យតប៉ែតប៉ែទៅគេធ្វើចេកចៀនណាអើវ៉ៃហើយថ្នាំនេះថ្នាំផ្លែប៉េះថ្នាំផ្លែប៉េះអាហ្នឹងមើលជំងឺ100មុខមើលហើយលេបហើយងាប់ទាំងអស់ងាប់មេរោគតាមមើលនិយាយថាជំនាញឥឡូវថ្ងៃនេះឆ្ងាត់អត់មានអាណាមកមើលទៅហីមែនហ្នឹងឯងមើលទៅដូចណារៀបចំមើលអានេះហើមដកដល់គ្នាគ្រូអើយគ្រូអើយគ្រូណាឯងណាឯងគេមកមើលណា អេលកូន ហេសួរអេណា ពីទឹក ថាម៉ែទាចទឹកទេ អីគេវិញកូន ញ័រធុង អូ ហើយញ័រធុងអីខ្លួនឯងទៅខ្ទប់ឡែងហ្នឹងទៅអីកូន ញ័រពេក បើនិយាយត្រូវបើនិយាយត្រូវជាភ្លាម អមអើយខ្ញុំ និយាយមិនត្រូវអើ បើនិយាយត្រូវជាភ្លាម និយាយមិនត្រូវ និយាយរបៀបអ្នកមានគុណ និយាយហៅគ្រូរបៀបអ្នកមានគុណ អើអៅត្រូវចឹងអត់ជាទេ តា អត់ទេអត់អត់បើនិយាយទៅជាភ្លាម លោកអព អូជំងឺជាជាភ្លាម ឡើងខំឲ្យខ្ញុំឯង អមមើលជួយមើលខ្ញុំតិចមកអម ឯងណាមកមើលកូនបើនេះម្ដង លោកកូនឯងយកអានេះអាដើមលឹងឆ្កែខ្មៅនេះដើមទឹកតែ3ថ្ងៃជាភ្លាម ដើមហ្នឹងនៅណាមានលោកគ្រូ ហ្នឹងហើយ ដើមហ្នឹងរកភ្នំមមមអត់មានទេ នៅណាមកមាន នៅក្រៅស៊ីត្អិន អូយមកទៀត ហើយឯងឯងអាអូននេះកើតអីហ្នឹងកើតរបេងឯអូន កើតអេតអី ជួយផងលោកឲ្យលោក កើតអេតអីឈួត មែន អមអត់ទាន់សួរខ្ញុំមិនមួយម៉ាត់អមខ្ញុំហត់ចង់ដាច់ខ្យល់ទៅសួរខ្ញុំមិនម៉ាត់ កូនឯងឈឺអីអូន ខ្ញុំអី អាអឺ ឈឺពេញញរ អូយ សួរគេមួយគ្រូ ឪពុកនេះសួរកូននេះឈឺអីឲ្យឈឺអី ខ្ញុំខួរក្បាលខ្ញុំចេះភ្លេចភ្លាំងសួរឈឺអី អើឈឺអី អូជ្រូកខ្ញុំឈឺនៅផ្ទះអត់មានឈឺអីទេ សួរសួរថាកូនឯងនឹងឈឺអីគេ អាពៅឯងនឹង ខ្ញុំអូចេះសាវាំងភ្នែកឲ្យភ្លេចភ្លាំងហើយហូរអត់សូវបានខ្សោយ ឯងញ៉ាំបាច់មើលទេហៅឡានពេទ្យមក ផ្លែប៉េះ លោកចូលលោកចូលមក អូយហៅឡានពេទ្យមិន មួយថ្ងៃ ចប់នឹងជា មួយថ្ងៃលេប10គ្រាប់ ហើយខ្ញុំឈឺដែរណា អឺលោកនេះលោកនេះនេះបោកក្បាលខ្ញុំលោកនេះ លេបជាទាំងអស់ ចុះប្រពន្ធខ្ញុំស្លេកអីខ្សោយនេះគ្រូ អីវាចេះតែម៉េច អូយ វាចេះតែម៉េចកូនវាចេះតែម៉េច ខ្ញុំហ្នឹងឯងហត់ត្រង់នេះ ហត់ត្រង់ហ្នឹង ដកដង្ហើមចេញក៏ត្រង់នេះ ត្រង់ហ្នឹងដែរ ថប់ថប់ក៏ត្រង់ ត្រង់ហ្នឹងទៀតអឺអត់អីទេ វិលមុខឈឺក្បាល ត្រង់ហ្នឹងទៀត តែដឹងមូលហេតុអីហ៎ អញមកគេទៅនឹង មូលហេតុមកពីខ្វះជាតិដែកតែកាលណាខ្វះជាតិដែកហ្នឹងវានាំឲ្យយើងបាត់ការចងចាំខ្សោយថមថយកម្លាំង ហត់តែឯង ដាលឲ្យមានការតឹង អឺអត់អីទេថាធានាថាមកជា ហើយគ្រូខ្មែរផ្សំងាប់ជាផងអត់ជាទេតលទៅពេទ្យ មួយថ្ងៃ10គ្រាប់ជា យកជាតិដែកពិសាអ្វីដែលមានជាតិដែក ខ្ញុំយកនេះទៅដាំឲ្យគ្រូ អាហ្នឹងអាហ្នឹងដាំផឹកមួយថ្ងៃលាបផឹក3ដងជា អានោះលួចមើលយើងទៀតហេមិនណាមើលឃើញយើង ហើយបោកទៅដាំងាប់មើលជាហ៎ កូនណាយកអាហ្នឹង គេថាជំងឺចឹងចឹងជំងឺតិចតួចតូចតាចអី គាត់ហ្នឹងនៅឈឺកើត ចាអាចឈឺពាក់គាត់ធាត់អូអូចុកទៀតហើយគ្រូអើយអូយ ខ្ញុំហត់ទៀតណា ហើយធ្វើបាត់ការចងចាំមើល អូយឯងហើយឯង អូស៊ីនេះសិន អើគ្រូ ឯងមកបកាច់ខ្លាំងហើយ មកជីវិតនេះឯងហើយប្រកាសជាមនុស្ស ឆៃជានេះឯង មកជីវិតនេះយ៉ាងប្រឹង80ឆ្នាំទៀតទៅហើយយើង ទៅបានទៅណា តគ្រូអីទៀតយកឆ្នាំទៅដាំផឹក អឺអូនឲ្យយកផ្លែប៉េះលេបថ្ងៃ10គ្រាប់អូនណាជាហើយ លោកឪ ដាំផឹក តោះឯងជាយើងមក អើយកមកថាអើ ដាំឡើងអាលួយឆ្រាំងអស់ហើយនៅឈឺដែរ មានហត់លើដើមនេះបាក់ណាស់ ញ័រធុងទៅញ័រធុងទៅ ខ្ញុំទៅពេទ្យ ហើយអើយមកហើយបងអើយមានធូខ្លះទេគ្រូរង ធូអើយធូតាពួង ណែពូមីងជំរាបសួរ អូជំរាបសួរនាង ចុះពូមីងកើតអីគេហ្នឹងខ្ញុំហ៎ខ្ញុំហត់ហើយចេះស្លេកស្លេកដល់ ខ្ញុំនេះខ្ញុំញ័រធុងនាងស្ទាបធុងមើល តែខ្ញុំញោមទៅញយញោមហ៎ អូចេះតែភ្លេចភ្លាំងការចងចាំអត់សូវមាន ខ្ញុំយល់ហើយពីជំងឺនិងអាការៈហើយនឹងទឹកមុខស្លេកស្លាំងរបស់ពូមីងទាំងអស់គ្នាជំងឺហ្នឹងណាគឺបណ្ដាលមកពីបញ្ហាខ្វះជាតិដែកដឹងទេហើយកង្វះជាតិដែកនេះណាជំងឺដែលកង្វះជាតិដែកហ្នឹងជាតិដែកហ្នឹងគឺជា reconnect មួយប្រភេទដែលរូបរាងកាយមនុស្សយើងទាំងអស់គ្នាហ្នឹងចាំបាច់ត្រូវតែណែមានហើយ reconnect ហ្នឹងគឺសម្រាប់បង្កើតគ្រាប់ឈាមក្រហមសម្រាប់នៅបង្គ្រាប់ឈាមក្រហមហ្នឹងគឺសម្រាប់ ជួយទ្រទ្រង់ចាសារពាង្គរាងកាយរបស់យើងទាំងអស់គ្នាហ្នឹងណាឲ្យបានរឹងមាំជាពិសេសនេះលោកពូអ្នកមីងមើលចុះភាពស្លេកស្លាំងទាំងអស់ហ្នឹងណាគឺបណ្ដាលមកពីមូលហេតុច្រើនណាដូចជាអ្នកមីងអញ្ចឹងនេះដូចទៅសម្រាប់កូនហើយគឺបាត់បង់ឈាមច្រើនបានជាមានទឹកមុខស្លេកស្លាំងហើយចំណែកអ្នកមីងវិញណាគឺមកពីមានផ្ទៃពោះដល់ពេលអញ្ចឹងគឺងាយប្រឈមមុខនឹងភាពស្លេកស្លាំងបាត់បង់ជាតិដែកអញ្ចឹងត្រូវតែទទួលយកទៅមណ្ឌលសុខភាពដើម្បីទទួលយកថ្នាំជាតិដែកដោយលោកពូអញ្ចឹងមិនត្រឹមតែមានជំងឺមិនមែនថាមៀតធំអញ្ចឹងរុកមមតំអញ្ចឹងមិនមែនថាអត់ជំងឺទេគឺមានជំងឺដូចតែគ្នាហ្នឹងហើយងាយស្រួលរណាស់ទិញនៅណាទៅអូនជាតិដែកគឺមាននៅក្នុងបន្លែត្រីសាច់ដែលយើងញ៉ាំរាល់ថ្ងៃដូចជាសាច់គោសាច់ជ្រូកថ្លើមសុទ្ធសាច់មាន់ជាពិសេសបង្គាក្តាមបង្កងអីហ្នឹងចាក៏មានជាតិដែកដែរហើយជាពិសេសបន្លែដែលមានពណ៌បៃតងហើយមិនត្រឹមតែប៉ុណ្ណោះទឹកត្រីទឹកស៊ីអ៊ីវក៏មានជាតិដែកដែរអូចាំយើងទៅវិញទិញហូបបាទទិញផឹកមួយថ្ងៃ5ដប5ដបអត់ទឹកត្រីទឹកស៊ីអ៊ីវហ្នឹងមានជាតិដែកដែរតែយើងត្រូវញ៉ាំតាមបរិមាណដែលយើងធ្លាប់ប្រើរាល់ថ្ងៃគឺមិនត្រូវប្រើច្រើនពេកទេវាអាចប៉ះពាល់ដល់សុខភាពរបស់យើងបាទទៅវិញឯងមិនទិញដែកថែបស្ងោហូបអូមែនទេពូមិនមែនដែកថែបហ្នឹងជាតិដែកទេគេមិនមែនយករបស់ទាំងអស់ហ្នឹងមកញ៉ាំទេបន្លែត្រីសាច់ចាបន្លែត្រីសាច់ពីគយហ្នឹងយល់ហើយនាងអើយអរគុណហើយកុំតបាននាងមកហ្នឹងខ្ញុំទឹក3យកទឹក1ទៀតហើយនាងអើយអរគុណណាស់បាទអរគុណណាស់ឬក៏ប្លែកខ្លីសន្មតតែចប់សូមអភ័យទោសរាល់កំហុសទាំងឡាយបាទសូមអរគុណអរគុណចំពោះក្រុមកំប្លែង CTN ដែលបានបង្កនៅបរិយាកាសសប្បាយរីករាយជូនទៅដល់លោកលោកស្រីនិងកញ្ញាក៏ដូចជាប្រិយមិត្តទូរទស្សនិកជនជាទីគោរពផងដែរ